អ្វីអ្វីយកមកទំនុកបំរុងរូបកាយហ្នឹងមើលមើលអត់មានហ៊ានធ្វើទានមិច្ឆាទិដ្ឋិបាត់ទៅហើយហ្នឹងមិច្ឆាទិដ្ឋិស្រេចទៅហើយហ្នឹងហ្នឹងហើយមិច្ឆាទិដ្ឋិវាកើតឡើងមិនឲ្យធ្វើទានហើយដល់តែអត់ធ្វើទានអសូរតែទ្រព្យសម្បត្តិហ្នឹងបានមកខ្លួនឯងមែនទេទៅគុណម្ចាស់ថ្លៃហើយញាតិញោមហើយវាមានបានមកខ្លួនឯងណាទំនុកម្រងមហាភូតរូបសោះហ្នឹងរូបកាយហ្នឹងប្រដាប់ទៅស្អីទៅអីឆ្កាស់សពគ្រប់ទៅព្រះអរិយៈមើលមកមើលមកឃើញបឋិជនងងខ្លៅហ្នឹងមើលមកថាមនុស្សឈួតទេទៀតគម្ពីរសំដែងហ្នឹងមិនខ្ញុំនឹកឃើញមកថាទេព្រះអរិយៈលោកមើលមកលោកមើលមកឃើញរឿងបឋិជនងងខ្លៅហ្នឹងដូចជាគ្រឿងប្រដាប់របស់បុគ្គលឈួតអាគ្រឿងប្រដាប់របស់បឋិជនងងខ្លៅហ្នឹងណាគឺជាគ្រឿងប្រដាប់របស់បុគ្គលឈួតណាបុគ្គលឈួតយើងមើលមើលប្រដាប់អីយាយអាយាយចងកំប៉ុងស្ពាយអាណិតទីណែងអីស្អីទៅសពេងសពងមិនដឹងជាស្អីទេទៅសុំបង្វិចគាត់មើលបើសិនគាត់ឲ្យមើលមិនបាច់មើលទេយើងដឹងហើយណាវាគ្មានស្អីទេមានអីទេតបហើយកណាត់កសែងចាមចាមកបែកអីហ្នឹងកំប៉ុងអីចឹងទៅវិចពេលរយីងរយមសក់ហ្នឹងឯងកញែងកញ្ញាងមិនដែលមួយទឹកទេមួយឆ្នាំទៅមួយឆ្នាំហើយម្ល៉េះវាក្អែលប្រមើចឹងទៅយើងធ្លាប់ឃើញធ្លាប់ជួបនឹងឯងដើរកទីកទាតាមថ្នល់អីហ្នឹងរថយន្តអីក៏កិច្ចណាទាំងអស់ហ្នឹងតែដែលលោកលើកមកតែអាហ្នឹងយើងមើលទៅយើងដឹងហើយវិកលចរិតណាយើងអាណិតអសូរអីចឹងទៅតាមនឹងចឹងទៅព្រះអរិយៈលោកអាណិតលោកអាណិតមកដល់ណាបឋិជនដែលល្ងងខ្លៅនឹងឯងលោកអត់មានប្រកែប្រកម្មអីទេពីព្រោះអានេះលោកដឹងថាទិដ្ឋុមត្តកោឈួតហ្នឹងព្រោះទិដ្ឋិវាទៅអញ្ចឹងកាមុំមត្តកោឈួតព្រោះកាមកោធំមត្តកោឈួតព្រោះសេចក្តីក្រោធហ្នឹងហើយឈួតមាន8ចាំមើលរាប់ឲ្យគ្រប់8អត់ទេរាប់កាមុនកាមុំមត្តកោកស្អាណាហើយអ៊ុំមត្តកៈឧពេញតួហ្នឹងប្រែតែឈួតហើយឧហ្នឹងវាមកជាសអុមកដាក់ពីក្រៅមួហ្នឹងមកទៅកាមុំមត្តកោទៅណាអ៊ុំមត្តកៈហ្នឹងឧពេញតួមួជាងមួតជាងតហើយអសកោអសកហ្នឹងទៅអ៊ុំមត្តកៈហ្នឹងហ្នឹងហើយហើយអ្នកឈួតហ្នឹងក៏អ៊ុំមត្តកោហ្នឹងចឹងទៅហើយឧហ្នឹងមកជាសអុណាហ្នឹងហើយកាមុំមត្តកោគួតព្រោះកាមណាទី2កោធំមត្តកោស្គួតព្រោះសេចក្តីក្រោធទី3មោហុំមត្តកោស្គួតព្រោះមោហៈទី4ទិដ្ឋុមមត្តកោស្គួតព្រោះទិដ្ឋិហ្នឹងហ្នឹងឯងហើយបានទី5បត្តុមមត្តកោហ្នឹងឯងគឺស្គួតព្រោះរោគអាហ្នឹងកម្រើកប្រមាត់ណាអាហ្នឹងទី5មកទី6យៈខុមមត្តកោស្គួតព្រោះអមនុស្សចូលណាយៈខ្មោចចូលអីហ្នឹងក៏វាស្គួតទៅតាមនឹងចឹងទៅការៈហ្នឹងហើយទី7សុរមមត្តកោស្គួតព្រោះគ្រឿងសវឹងហ្នឹងឯងស្រាហ្នឹងសុរាហ្នឹងហ្នឹងឯងសុរៈហ្នឹងប្រែតែឃ្លាវខ្លាហ្នឹងបាត់បង់ស្មារតីទៅវាទៅជាអ៊ុំមត្តកោហ្នឹងទៅហើយនឹងទី8ព្យសនំមត្តកោព្យសនៈណាពួជើងយោហ្នឹងឯងហើយសនោទៅព្យសនៈហ្នឹងប្រែថាវិន័យដូចបដាចារាអីចឹងអាហ្នឹងវាទៅជាវិកលចរិតហ្នឹងអាហ្នឹងហៅថាព្យសនំមត្តកោហើយនេះមាន8រាប់គ្រប់ហើយ1កាម2ក្រោធ3មោហៈ4ទិដ្ឋិ5កម្រើកប្រមាត់6យៈ 7ស្រា8វិន័យហ្នឹងឯង។